기소된 주부 37살 위모 씨에게 징역 1년 2개월을 선고했습니다. 위 씨는 인터넷 쇼핑몰 두 곳에서 반품을 신청해 환불금만 챙기고 물건을 제대로 돌려보내지 않았습니다. 반품 택배 송장 បងប្អូនអ្នកដែលគាត់ចង់ធ្វើការកក់ពេទ្យកែសម្ផស្សឬមួយក៏កក់ពេទ្យថ្មីបងប្អូនអាចធ្វើការឆាតចូលពេកបានហើយឥឡូវនេះខ្ញុំកំពុងតែមានប្រូម៉ូសិនជាមួយនឹងប្រភេទតែញ៉ាំសំបកកាឡូក៏ដូចជាកាហ្វេញ៉ាំសំបកកាឡូផងដែរបងប្អូនអ្នកដែលគាត់ចង់បានអាចធ្វើការឆាតចូលពេកបានយើងកំពុងតែមានប្រូម៉ូសិនទិញ3ថែមជូន1អរគុណច្រើនតែបងប្អូនជួបខ្ញុំនៅវីដេអូក្រោយៗទៀត